ការប្រកួតបាល់ទាត់កុមារនិងយុវជន AIA ISF Youth League លើកទី5បានប្រព្រឹត្តទៅនៅខេត្តកំពង់ស្ពឺតាមរយៈកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន AIA Cambodia អង្គការផ្កាយសមុទ្រកម្ពុជាបានរួមគ្នារៀបចំការប្រកួតបាល់ទាត់កុមារនិងយុវជន AIA ISF Youth League ប្រចាំឆ្នាំ2022ចំនួន5លើកនៅក្នុងខេត្ត4ផ្សេងគ្នាទៀតក្នុងគោលបំណងបង្កើនលទ្ធភាពចូលរួមរបស់កីឡាករកីឡាការិនីអង្គការក្រៅរដ្ឋាភិបាលនៅកម្ពុជាមួយនេះបានមានក្តីរីករាយក្រៃលែងក្នុងការពង្រីកវិសាលភាពនៃវិស័យបាល់ទាត់កម្ពុជារបស់ខ្លួនទៅកាន់ខេត្តក្រុងនានាដូចជាក្រុងកំពតក្រុងសៀមរាបខេត្តបាត់ដំបងនិងខេត្តកំពង់ស្ពឺជាដើមអ្នកស្រីជួបវិជការជាប្រធានគ្រប់គ្រងប្រចាំប្រទេសរបស់អង្គការផ្កាយសមុទ្រកម្ពុជាបានឲ្យដឹងថាតាមរយៈកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន AIA Cambodia ពួកយើងពិតជាអាចនាំយកការរៀនសូត្រជំនាញបំណិនជីវិតសំខាន់ៗដូចជាស្មារតីស្រឡាញ់គាំទ្រកីឡាការធ្វើការងារជាក្រុមនិងសាមគ្គីភាពទាំងនៅក្នុងនិងក្រៅទីលានអ្វីដែលកាន់តែសំខាន់ជាងនោះទៅទៀតព្រឹត្តិការណ៍ប្រកួតបាល់ទាត់បែបនេះបានផ្ដល់ដល់កុមារនិងយុវជនក្រីក្រទាំងនោះនៅឱកាសលេងកំសាន្តក៏ដូចជាបង្កើតសហគមន៍រួមគ្នានិងការកសាងមិត្តភាពដ៏យូរអង្វែងទៀតផងលោកស្រីបានបន្តទៀតថាការប្រកួតនៅខេត្តកំពង់ស្ពឺនេះគឺជាការចាប់ផ្ដើមនៃការប្រកួតលើកទី5សម្រាប់ព្រឹត្តិការណ៍ប្រកួតបាល់ទាត់កុមារាកុមារីនិងយុវជន AIA ISF Youth League ប្រចាំឆ្នាំ2022សម្រាប់ឆ្នាំទី5នៃការរៀបចំការប្រកួតបាល់ទាត់នេះអង្គភាពទាំងពីរពិតជាមានមោទនភាពយ៉ាងខ្លាំងដែលបានឃើញពីការផ្លាស់ប្ដូរជីវិតជំនាញនៅក្នុងជីវិតកុមារនិងយុវជនជាច្រើនអ្នកតាមរយៈការប្រកួតកីឡាប្រចាំឆ្នាំបែបនេះសូមបញ្ជាក់ថាការប្រកួតបាល់ទាត់កុមារនិងយុវជន AIA ISF Youth League នៅខេត្តកំពង់ស្ពឺនឹងប្រព្រឹត្តទៅរយៈពេល9សប្តាហ៍ជាប់គ្នាមានកីឡាករកីឡាការិនីចំនួន360នាក់ដែលបែងចែកទៅតាមប្រភេទអាយុចំនួន4ផ្សេងគ្នាដូចជាក្រុមកុមារាកុមារីអាយុក្រោម10ឆ្នាំអាយុក្រោម14ឆ្នាំនិងអាយុក្រោម18ឆ្នាំក្រុមឈ្នះក្នុងការប្រកួតនៅតាមខេត្តទាំងអស់នឹងត្រូវមកចូលរួមប្រកួតប្រជែងយកពានរង្វាន់នៅវគ្គផ្ដាច់ព្រ័ត្រ AIA ISF Grand Championship League នៅថ្ងៃអាទិត្យទី14ខែសីហានាទីលានបាល់ទាត់អង្គការផ្កាយសមុទ្រកម្ពុជានារីជនីភ្នំពេញ។